បច្ចុប្បន្ននៅពេលដែលបងប្អូនយើងធ្វើការទិញឡានអ្វីដែលព្រួយបារម្ភគឺយើងខ្លាចឡានបុកណាកន្លាប់ឬក៏ឡានកាត់តអីផ្សេងអញ្ចឹងទៅហើយរឿងដែលបារម្ភជាងគេគឺការបដូរពណ៌និងការកាត់តហើយជាទូទៅរឿងកាត់តងាយស្រួលនៅក្នុងការមើលតែបើឡាននឹងកន្លាប់ឬក៏ឡាននឹងបុកអីអញ្ចឹងទៅសម្រាប់បងប្អូនដែលអត់សូវមានបទពិសោធន៍គឺពិបាកនៅក្នុងការមើលមែនតើអញ្ចឹងណាបាទហើយមួយវិញទៀតតេតិននឹងការបដូរពណ៌គឺសបោគូសំផងដែរណាបាទមិនច្រើនពេកទេអាចមានមួយផងដែរឡានបដូរពណ៌ហ្នឹងហើយមូលហេតុអីបានគេបដូរពណ៌ដោយសារតែឡានហ្នឹងមកពីស្រុកក្រៅពណ៌ខ្មៅណាឬក៏ពណ៌ដែលមានតម្លៃទាបអីអញ្ចឹងទៅណាបាទហើយយល់ឃើញថាប្រទេសកម្ពុជាយើងប្រជាជនគឺគាត់ចូលចិត្តស្រឡាញ់គឺពណ៌សអញ្ចឹងឡានមួយចំនួនយកមកគឺគេបាញ់ត្រាំឲ្យទៅជាកម្ម៉ៃឲ្យទៅជាសអញ្ចឹងទៅដើម្បីឲ្យលក់ហ្នឹងនៅក្នុងតម្លៃខ្ពស់ព្រោះថាឧទាហរណ៍ថាឡានហ្នឹងពណ៌ខ្មៅតម្លៃបច្ចុប្បន្នភាពគឺអាចមានតម្លៃត្រឹមតែ23 24អញ្ចឹងទៅសម្រាប់ពពួកกระดาษពន្ធណាបាទតែដល់ពេលបំលែងវាឲ្យទៅជាពណ៌សទៅពាក្យថាពណ៌សគេអត់លក់ក្រោមតម្លៃ30ទេបាទគឺតែងតែ30ឡើងលើហើយអញ្ចឹងគ្រាន់តែបាញ់ពណ៌ហ្នឹងគ្រាន់តែចំណេញខ្ទង់ 5000 អីអញ្ចឹងទៅអញ្ចឹងក៏មានឡានបដូរពណ៌បដូរអីជាហូរហែអីអញ្ចឹងទៅបាទហើយជាក់ស្ដែងឡានមួយនេះគឺពណ៌ Sky Blue នៅពេលដែលក្រុមការងារ Auto-Check គាត់បានធ្វើការ check ទៅមើលប្រភពដើមពណ៌របស់វាគឺត្រូវបានគេបដូរពណ៌នៅស្រុកខ្មែរយើងបាទមកពីស្រុកក្រៅពណ៌របស់វាគឺ Sky Blue ទេតែម្ដងខ្មែរយើងត្រូវបានគេបដូរពណ៌ឲ្យទៅជាពណ៌សដោយសារតែពណ៌សអញ្ចឹងទៅឡានហ្នឹងលក់បានថ្លៃអញ្ចឹងណាបាទហើយសំណាងដែរដែលបងប្អូនគាត់មកប្រើ service IT-Autocheck ហើយ IT-Autocheck ក្រុមការងារគេ check អញ្ចឹងទៅខ្ញុំជួយ verify ដែរណាឡានបុកជាទម្ងន់ឡានបដូរពណ៌អញ្ចឹងឲ្យខ្ញុំជួយ verify ខ្ញុំត្រូវលុកចូលទៅ check មើលប្រភពដើមរបស់ក្រុមហ៊ុនហើយនឹងព័ត៌មានមួយចំនួនទៀតជាអំណាងយ៉ាងច្បាស់លាស់ដើម្បីបញ្ជាក់ថាឡានហ្នឹងគឺពិតជាត្រូវបានបដូរពណ៌មែនអញ្ចឹងណាបាទដូចរូបភាពដែលបានដាក់បង្ហាញហ្នឹងបាទដោយដែល win code ដាក់មកឡានហ្នឹងគឺ win code មករុញមកគឺពណ៌សហើយណាតែដល់ពេល win code ដើមប្រភពដើមរបស់វាគឺពណ៌ Sky Blue ទេបាទហើយយើងអាចមើលលើ sticker បានទៀតព្រោះថាដោយសារ IT-Autocheck គេអ្នកជំនាញហើយអញ្ចឹងគ្រាន់តែសម្លឹងមើលទៅលើ sticker អាចដឹងថា sticker នឹងខ្លាំងខ្លាយហើយអញ្ចឹងកាលណាករណីជួប sticker ខ្លាំងខ្លាយគឺយើងអាចមិនដឹងថាមូលហេតុអីបានដូរ sticker អាចថាឡានហ្នឹងបុកជាទម្ងន់ខាងហ្នឹងឬក៏បដូរពណ៌បាទនៅពេលដែលយើងយកលេខតួទៅ check មើលប្រវត្តិពីស្រុកក្រៅហើយនឹងតាក់ទិននឹងរឿងរ៉ាវផ្សេងបោះឡានក៏បានដឹងថាឡានហ្នឹងត្រូវបានទីបំផុតពេលបងត្រូវការទិញឡានទិញអីប្រយ័ត្នប្រយែងឲ្យមែនតើហើយយល់ល្អបំផុតពឹងអ្នកដែលមានសមត្ថភាពនៅក្នុងការមើលឲ្យច្បាស់ហើយមួយវិញទៀតគឺអាចធ្វើការ check Auto-Check ហើយបើសិនជា check Auto-Check កុំភ្លេចធ្វើការតំណ check ជាមួយនឹង page IT-Autocheck ផងដែរបាទហើយវីដេអូមួយនេះគ្រាន់តែបង្ហាញជាផុសតាងដែលអ្វីដែលក្រុមការងារ Auto-Check ក៏ដូចជាខ្ញុំបានជួបប្រទះភាពជាក់ស្ដែងនៅពេលបងប្អូនហៅទិញឡានអីចឹងទៅណាបាទហ្នឹងហើយសម្រាប់បងប្អូនមានសំណួរផ្សេងកុំភ្លេចធ្វើការសាកសួរខ្ញុំបានតាមរយៈ page អ្នកលក់ IT ហើយបងប្អូនអាចសាកសួរព័ត៌មានទូទៅអំពីតម្លៃឡានការប្រឹក្សាយោបល់អីផ្សេងរឿងបាត់ចិត្តទិញលក់ដូរអីផ្សេងតាក់ទិននឹងរថយន្តខ្ញុំអាចផ្ដល់ជាកញ្ចប់និងយោបល់បានខ្លះផងដែរអញ្ចឹងណាហើយចូលមកទស្សនាឲ្យបងប្អូនអាចជួយចុច like ណា like page អ្នកលក់ IT ហើយក៏ដូចជា YouTube ណាដែលបង្ហោះវីដេអូហ្នឹងអ្នកលក់ IT ដែរហើយអរគុណច្រើនសម្រាប់ការចូលមកទស្សនាមួយវិញទៀតបងប្អូនត្រូវការលក់ឡានផ្ទាល់ខ្លួនអាចតំណជាមួយនឹង page IT-Autocheck Cambodia បានផងដែរអរគុណសម្រាប់ការចូលមកទស្សនាយើងជួបគ្នានៅវីដេអូក្រោយ